វាទៅជាលេងភ័យខ្លាចរឿងស្លាប់រឿងឈឺអីហ៎ពេលហ្នឹងទៅជាមានអារម្មណ៍សប្បាយចិត្តនឹងបន់ដែលខ្លួនបានធ្វើហ៎យើងនិយាយភាសាសាមញ្ញថាអារម្មណ៍របស់អ្នកស្លាប់ហីបែករឿងអ្នកស្លាប់ហ្នឹងមួយកម្មអារម្មណ៍អាហ្នឹងអំពើដែលយើងបានធ្វើមកឬយើងធ្លាប់ធ្វើបន់ឬក៏ធ្លាប់ធ្វើបាបអីចឹងវារីវ្យូមកវិញធ្លាប់មើលរឿង Hollywood ពេលមុននឹងម្នាក់នឹងស្លាប់វាសារកសែតមកវិញធ្លាប់ឃើញហ៎ចឹងបាបបើថាម្នាក់នឹងធ្លាប់ធ្វើបន់អីចឹងធ្លាប់បម្រើម៉ែបម្រើឪធ្លាប់ចែកទានធ្លាប់ថ្វាយចង្ហាន់ប្រសង់បូជាផ្កាអីចឹងអាហ្នឹងវា flashback មកវិញណាស្ទើរពាក្យ flashback ហ្នឹងណាវា review វា review មកវិញហ្នឹងតែវាទៅជាលេងភ័យខ្លាចរឿងស្លាប់រឿងឈឺអីហ៎ពេលហ្នឹងទៅជាមានអារម្មណ៍សប្បាយចិត្តនឹងបន់ដែលខ្លួនបានធ្វើហើយយល់ទេចឹងយល់ទេបានបើឧទាហរណ៍អ្នកនឹងធ្លាប់ធ្វើបាបលួចគេភ័យញីញ័រអាហ្នឹងវា flashback មកវិញតែចឹងអាហ្នឹងទៅធ្លាក់ទៅក្នុងអបាយភូមិហើយទី2កម្មនិមិត្តអារម្មណ៍អាហ្នឹងរបស់របរឧទាហរណ៍ថាយើងធ្លាប់ហែកឋិនចឹងឃើញព្រៃឃើញបាតឃើញឆាត់ធ្លាប់បម្រើម៉ែបម្រើឪចឹងឃើញបាយឃើញទឹកឃើញថាសអីយើងយកជូនគាត់ចឹងណាឃើញជារបស់ជារបរចឹងទៅហើយបើយើងអ្នកនឹងធ្លាប់កាប់ធ្លាប់ចាក់គេឃើញធ្នូស្នាហោះមកស្ទុយមកចំបុគ្គលនឹងភ័យឯងឃើញធ្នូឃើញស្នាឃើញលំពេងមកចឹងភ័យឯងភ័យហើយតែភ័យទៅអាហ្នឹងទៅហើយដល់ទី3កតិនិមិត្តអារម្មណ៍អានឹងកន្លែងដែលទៅកើតឧទាហរណ៍ថាបើទៅកើតជាទេវតាអញ្ចឹងឃើញទេពអប្សរឃើញវិមានឃើញប្រាសាទឃើញរាជរដ្ឋឃើញអីស្អាតល្អអញ្ចឹងណាកន្លែងដែលទៅកើតណាកើតជាមនុស្សអញ្ចឹងឃើញស្ត្រីមានផ្ទៃពោះឃើញកូនងាយអញ្ចឹងណាប៉ិនតែអ្នកណាអ្នកឃើញអ្នកណាគេអ្នកស្លាប់អ្នកដែលគិតគៀកនឹងស្លាប់ហ្នឹងយល់ទេយល់ទេអានេះបែកវិញមួយរៀនក្រៅប៉ិនតែវាតកតងនឹងកម្មនឹងដែរក៏វិជ្ជាចូលទីចុះ